ចង់សត់នៅតែខំទោះបីជាសត់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេងមិនចិត្តបើសង្គ្រាមមានមកកង់ជីវិតមិននឹងសត់នៅតែខំទោះបីជាសត់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេងមិនចិត្តបើសង្គ្រាមមានមកកង់ស្លាប់ទៅយ៉ាងម៉េចបើសង្គ្រាមមានមកកង់សល់តែប្រមាណឬបំពេញតាមចំណងជីវិតដូចបារីពេលជួអស់រួចកញ្ញងធម្មជាតិអ្នកសម្រេចតែវាស្នាយើងកំងខ្លាញ់មិនអាចឃើញនៅពន្លឺថ្ងៃស្អែកដេកគិតសុកសុកតែប្រមល់ចង់បែកសេចក្តីសោះមិនទៀងគ្មានអ្នកណាអាចបំបែកអានេះចាមួយទេតើពេលខោវាជាឆ្នាំតើមានប្រមាណដងបំពេញក្តីសម័យតែទាំងដៃចិត្តចំណងតែបើសិនស្លាប់បាត់មិនរងអីដែលរំលងថ្ងៃនៅរ៉ាកុំឲ្យជីវិតសៅមកចិត្តចម្រៀងថ្ងៃនេះមិនដឹងសះថ្ងៃណាអញ្ចឹងពេលរស់ត្រូវបំពេញមហិច្ឆតាកងសពទីគេគ្នាតិចតែអស់ចាមានតែខែនខ្ញុំមួយមិនបាច់ពឹងក្បាលណាអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់កាន់តែស្អីកាន់តែឃ្លានគំនិតនៃជីវិតបានបង្ខំឲ្យខ្ញុំគិតទោះបីជួបរឿងប្រឌិតក៏មិនលឿនតែប្រណំអ្នកខ្លះគេមកជីហើយអ្នកខ្លះគេមកជន់ខ្លះគេមកគេព្រោះតែយើងអត់សម្គាល់តែចិត្តដូចជាស្ដេចដូចជាចៃវរ្ម័នមានតែពាក្យចេញចំបាំងតាមរបៀបគ្រប់ចំនួនចង់ជិះរោរយមិនចង់ជាអសង្ឃបិចចង់ឲ្យគេចាំឈ្មោះដូចជាអិចអិចអិចចង់ឲ្យគេញៀនខ្ញុំដូចជាមើរឿងសិចចង់នេះចង់នោះតូនខែមិនទាន់លិចចង់និយាយពីថាចង់ទាំងអស់ឲ្យតែស័កសមឲ្យតែមានចិត្តស្មត់សមលុយដាក់កងតនខ្លួននៅកន្លោះទួសួយថ្ងៃស្អែកក៏មិនឲ្យគ្រោះដោះខ្ញុំមនុស្សហាក៏មិនចេះមូសាតែមករៀបដៃ10ស្តុកព្រះអង្គដងការពេលដែលខ្ញុំបាននិយាយដោយរបបផ្ដាច់ការ Beer King ជាគំរូមន្ត្រីកញ្ញាមទេសនា Everybody know my skill, yes sir, everybody know my feel ដូចតែខ្ញុំបាននិយាយដូចតែខ្ញុំបានថា Everybody know my skill ជីវិតមិននឹងសត្វនៅតែខំទោះបីជាសត្វមិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេងមិនចិត្តបើសង្គ្រាមមានមកកង់ជីវិតមិននឹងសត្វនៅតែខំទោះបីជាសត្វមិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេងមិនចិត្តបើសង្គ្រាមមានមកកង់ខ្ញុំដើរមកជាយូរអត់មានគ្រូអត់មានញាតិអ្វីដែលខ្ញុំចង់គឺរស់ក្នុងសន្តិភាពខាងក្នុងជីវិតចង់តែធ្វើអតិភិបនេះក៏ចង់សម្លាប់ខ្ញុំតែរូបខ្ញុំមិនទាន់រៀបអាយុចិត្ត20ស្គាល់។